សមត្ថកិច្ចបង្ក្រាបទីតាំងលក់អីវ៉ាន់គេចពន្ធទូបាញ់ត្រីខុសច្បាប់នឹងបានគាត់ខ្លួននៅជនបរទេសជិត100នាក់ឯណោះព្រះរាជអាជ្ញាអមសាលាដំបងនៃខេត្តប៉ៃលិនថ្ងៃទី19និង20នៃខែមេសាឆ្នាំ2022នេះគឺបានដឹកនាំកម្លាំងស្នងការនគរបាលបាទខេត្តហ្នឹងគឺកម្លាំងអធិការដ្ឋាននគរបាលស្រុកសាលាក្រៅកម្លាំងប៉ោះរដ្ឋបាលស្ទឹងកាច់នគរបាលប្រឆាំងទៅនឹងបទល្មើសសេដ្ឋកិច្ចនិងបានឃាត់ខ្លួនជនបរទេសជិត100នាក់នៅក្នុងប្រតិបត្តិការដែលចុះបង្ក្រាបកន្លែងរកស៊ីដោយខុសច្បាប់បាទពលគឺលក់អីវ៉ាន់សង្ស័យគេចពន្ធបើកលេងល្បែងអនឡាញទូបាញ់ត្រីដោយខុសច្បាប់និងការស្នាក់នៅដោយខុសច្បាប់របស់ជនបរទេសបាទការបង្ក្រាបគឺមានចំនួន3ទីតាំងផ្សេងគ្នាដែលស្ថិតនៅក្នុងភូមិផ្សារព្រំខាងជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅនៃខេត្តប៉ៃលិនសមត្ថកិច្ចបានរកឃើញនៅទីតាំងល្បែងអនឡាញដែលខុសច្បាប់នេះនឹងការស្នាក់នៅដែលខុសច្បាប់របស់ជនបរទេសដែលស្ថិតនៅក្នុងភូមិផ្សារព្រំខាងជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅបាទនឹងបានឃាត់ខ្លួនមនុស្សប្រុសស្រីចំនួនសរុប87នាក់នៅក្នុងនោះមានជនជាតិថៃចំនួន85នាក់និងជនជាតិបាទភូមាចំនួន1នាក់រួមទាំងជនជាតិឡាវចំនួន1នាក់ពួកគេទាំងអស់នេះគឺបានឆ្លងដែននិងមកធ្វើការនៅភូមិខាងលើនេះដោយគ្មានច្បាប់ទម្លាប់ត្រឹមត្រូវនោះឡើយវត្ថុតាងដែលត្រូវបានដកហូតរួមមានទូហ្គេមបាញ់ត្រីចំនួន6គ្រឿងកៅអី22គ្រឿងកុំព្យូទ័រចំនួន1គ្រឿងម៉ាស៊ីនព្រីនចំនួន1គ្រឿងទូដែក1គ្រឿងម៉ាស៊ីនគិតលេខចំនួន1គ្រឿងរួមទាំងសម្ភារៈមួយចំនួនផ្សេងទៀតបាទនៅក្នុងថ្ងៃដដែលនោះដែរគឺសមត្ថកិច្ចក៏បានបន្តឆែកឆេរនៅទីតាំងមួយទៀតដែលស្ថិតនៅក្នុងភូមិផ្សារព្រំខាងជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅនៅខេត្តប៉ៃលិនបាទដែលមានម្ចាស់បាទឈ្មោះឡុងគឹមទៀងដែលបានឃាត់ខ្លួននៅជនជាតិថៃស្នាក់នៅដោយខុសច្បាប់ចំនួន4នាក់បន្ថែមទៀតដែរនឹងបានដកហូតនៅវត្ថុតាងបាទសង្ស័យជាស្រាដែលគេចពន្ធមានចំនួន999កេសមាន45ប្រភេទឯណោះស្រាហើយក៏ដកហូតបាននៅបារីដែលសង្ស័យជាប្រភេទបារីដែលគេចពន្ធចំនួន55កេសបាទបន្ទាប់មកសមត្ថកិច្ចក៏បន្តឆែកឆេរនៅទីតាំងបាទ3ផ្សេងទៀតបាទជាម៉ាតរបស់ឈ្មោះឡុងគឹមទៀងនេះក៏បានរកឃើញនៅស្រានិងបារីសង្ស័យគេចពន្ធមួយចំនួនផ្សេងទៀតពាក់ព័ន្ធទៅនឹងបញ្ហានេះគឺបច្ចុប្បន្នជនសង្ស័យដែលឆ្លងដែនមកស្នាក់នៅលើខុសច្បាប់និងសម្ភារៈទាំងអស់ដែលត្រូវបានដកហូតនោះបាទគឺត្រូវបានបញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនហើយដើម្បីបន្តនីតិវិធីទៅតាមផ្លូវច្បាប់